អត់បានពាក់មួយជើងសម្រាប់សួស្តីខ្ញុំអង្គារ៉ាសប្តាហ៍ថ្ងៃនេះគឺរស់នៅប្រទេសឆេកឥឡូវនេះខ្ញុំធ្វើដំណើរតាមផ្លូវចេញទៅចំណតរថភ្លើងពេលនេះខ្ញុំបានមកដល់ចំណតរថភ្លើងហើយថ្ងៃនេះខ្ញុំទៅលេងខេត្តមួយឈ្មោះថា Teplice nad Metuí ខេត្ត Teplice nad Metuí មានទីតាំងនៅភាគខាងជើងនៃប្រទេសឆេកជាប់ព្រំប្រទល់ជាមួយនឹងប្រទេសប៉ូឡូញខ្ញុំត្រូវដូររថភ្លើង2ដងខ្ញុំដើរចេញពីរថភ្លើងនេះហើយយើងទៅដូរជិះរថភ្លើងមួយទៀតយើងបានមកដល់ខេត្ត Teplice nad Metuí ខេត្តនេះអ្វីដែលល្បីនោះគឺរមណីយដ្ឋានធម្មជាតិផ្ទាំងថ្ម Atlas Park ផ្ទាំងថ្មនេះគឺធំជាងគេនៅប្រទេសឆេកហើយក៏ជាផ្ទាំងថ្មដែលរឹងមាំបំផុតនៅអឺរ៉ុបកណ្ដាលឥឡូវយើងចូលទៅក្នុងហូតែលនេះគឺជាម៉ាស៊ីនសម្រាប់ check in ទឹកបរិសុទ្ធ Natural ដែលផលិតនៅខេត្តនេះព្រោះនៅទីនេះគឺជាតំបន់ទឹកស្អាតនិងមានគុណភាពបំផុតនៅអឺរ៉ុបកណ្ដាលនេះគឺជាអាហារពេលព្រឹកឥឡូវនេះខ្ញុំចេញមកលេងខាងក្រៅម្ដងពីស្អីអ្នកទាំងអស់គ្នាថ្ងៃនេះយើងបានមកលេងនៅខេត្តមួយក្នុងប្រទេសឆេកហើយខាងក្រៅខ្ញុំហ្នឹងគឺហូតែដែលយើងស្នាក់នៅនិយាយទៅមកជើងនេះអីដែលខកចិត្តជាងគេអត់បានពាក់មួយជើងសម្រាប់ដើរលើទឹកកកពាក់មួយជើងធម្មតាអញ្ចឹងសែតមែនតើដោយសារនៅព្រែកអត់មានទឹកកកធ្លាក់អស់មួយថ្ងៃតែភ្លៀងហើយដល់ពេលមកខេត្តគិតថាប្រហែលជាអត់មានទឹកកកមានអីដែរក៏ពាក់មួយជើងធម្មតាតែឥឡូវសែតទាំងពីរនេះឯងតែខែតកកធ្លាក់ចឹងហើយបើយើងពាក់មួយជើងខុសចឹងគឺបាក់ដើរព្រោះហេតុអីយើងមើលតកកវាកម្រះណាកម្រះណីហើយមួយទៀតអាចល្អិលអីចឹងណាហើយបើយើងពាក់មួយជើងធម្មតាវាថាក្លុបធម្មតាចឹងវាឆាប់សើហ្មងប្រភេទស្បែកជើងដែលយើងគួរពាក់សម្រាប់ខែតកកនោះគឺស្បែកជើងមានបាតក្រាស់ស្បែកជើងការពារកុំឲ្យរអិលស្បែកជើងមានការរក្សាកម្ដៅស្បែកជើងការពារការជ្រាបទឹកស្បែកជើងការពារផ្នែកខាងមុខបន្តទៅទៀតនេះខ្ញុំដើរលេងនៅជិតៗហ្នឹង I
គេថាធ្វើអី snowman ណា Love me or hate me, partners in maiden, when he let his eyes on me. Yaki, ninini, 내 바라보는 눈빛이 이미 다 말해줘. No, I ain't gonna let anyone keep me down. No, no, you just ពេលនេះគឺដល់ពេលបាយល្ងាចហើយ everyone just wanna get to know you. 이미 시작된 걸. How could you think I'm sweet? I'm sweet, so sweet. ម្ហូបទី1គឺសាឡាត់ Just wait to see. How could you think ម្ហូបទី2គឺម្ហូបប្រពៃណីឆេកដែលគេហៅថា svichkova គឺមានសាច់គោនំប៉័ងស្ងោរហើយនិងគ្រីមម្ហូបទី3 spaghetti under covers? No, it's taking me again. ដូច្នេះការរើសស្បែកជើងសម្រាប់ខែធ្លាក់ទឹកកកគឺសំខាន់ខ្លាំងណាស់ដូចខ្ញុំអញ្ចឹងជាឧទាហរណ៍ស្រាប់ដោយសារការដែលពាក់ស្បែកជើងខុសចង់ដើរទៅឆ្ងាយក៏អត់កើតដែរឥឡូវយើងធ្វើដំណើរត្រឡប់ទៅវិញវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកទាំងអស់គ្នារីករាយនឹងទស្សនាទេសភាពខេត្តធ្លាក់ទឹកកកនៅប្រទេសឆេកបើសិនជាអ្នកមានមតិយោបល់កុំភ្លេចទៅសេនៅខាងក្រោមនេះសូមអរគុណ